ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យជម្រាបជូនអំពីគោលបំណងរបស់កម្ពុជាដែលកំពុងរៀបចំឯកសារស្នើសុំដាក់បញ្ចូលក្បាច់គុនរបស់កតោក្បាច់បុរាណខ្មែរក្នុងប្រភេទបេតិកភណ្ឌវប្បធម៌អរូបីរមណីយដ្ឋានបុរាណវិទ្យាកោះកេរ្តិ៍របស់កម្ពុជាក្នុងប្រភេទបេតិកភណ្ឌពិភពលោកក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌវប្បធម៌ពិភពលោករបស់អង្គការ